โอเคសួស្តីនេះជារបៀបជួបនាឡិកា Smartwatch Mate 500បូកផ្លើសតាមកម្មវិធី iFin អតបងឡើយពេលយើងយកទៅយើងសាក់ថ្ម4ម៉ោង5ម៉ោងសិនទៅពេលដបងនេះគឺឆ្នាំងសាក់របស់វាឃើញជិលពីនេះទេហើយកន្លែងនេះដាក់ពីលើយឹងទៅគឺឆក់ចូលហើយគឺងាយស្រួលសាក់ទេពេលយកទៅចំពោះការដាក់ខ្សែយើងរុញទៅជំហៀង យើងរុញពីជំហៀងໃຫ້ស្កតទៅចូលក្នុងឲ្យចំក្លិះវាជាងមកឲ្យស្កតទៅបើសិនមកវារៀងតឹងយើងយកអីចិត្តអាកន្លែងបដោបដោវាបីលែងនេះលែងនេះសិនណាបើរៀងតឹងយើងដាក់រុញជាងមកស្កតក្នុងទីងទីងមករុញវាចូលក្នុងនៃទីងមកទៀតជាការស្អាតខ្សែហ្នឹងវារៀងតឹងបន្តិចឯងចម្ពោះភីរ័យថ្មយើងមើលលែងនេះលែងនេះ យើងអោបបដូរយញមកនេះបដូរ style មកតោះឥឡូវយើងចូលភ្ជាប់កម្មវិធីតាំងរូបទាំងអស់គ្នាតបងឡើយយើងចូល Play Store ឬ App Store ទៅចំប៉ុនលក្ខណៈនេះផងដែរគឺភ្ជាប់បានទាំងប្រភេទ iPhone និងប្រភេទ Android គឺភ្ជាប់បានទាំងអស់បើ iPhone ចូល App Store ទៅបើនេះបើ Android ចូល Play Store download កម្មវិធីនេះ i fine này này h o y s i n e ấng đối xa mấy ខ្ញុំ download ruih ហើយកុំឲ្យខាតពេលឥឡូវយើងចូលយកតែម្ដងពេលចូលទៅវាចេញបែបនេះយើងចុចទៅចុះឡាវរហូតទៅបើប្រភេទ iPhone វាអត់ស្អ្វីចេញមកទេបើវាចេញលក្ខណៈបែបនេះបានន័យថាឲ្យយើងបកកែរកខោន បកកើតដល់ខោនប៉សិនបើប្រភេទ iPhone វាមានរូប Apple lain នេះយើងចុចកន្លែងរូប Apple ក៏បានហើយចុចកន្លែងពី Google ក៏បានដែរអាហ្នឹង Gmail តែយើងមាននៅក្នុងទូរស័ព្ទស្រាប់អញ្ចឹងយើងចុចទៅបើ iPhone យើងយក Apple ក៏បានហើយ Google ក៏បានដែរ Gmail ណាអញ្ចឹង Android វាមានតែមួយទេយើងចុចលើហ្នឹងវិញចេញបែបនេះនេះសារ Gmail ខ្ញុំច្រើ អញ្ចឹងយកមួយណាក៏បានដែរជីមែលដែលយើងធ្លាប់មានណាឥឡូវវាឡូតមកនេះហើយ account <coughs> យើងអាច screenshot ទុកទៅໄວចូលថ្ងៃក្រោយហ្នឹង account ណា screenshot ទុកទៅឥឡូវខ្ញុំ screenshot ទុកហើយនេះ account ឥឡូវយើងចូលយើតែម្ដងចុចទៀត đó cái này nó như chơi thoi cay với chơi nhỏ refresh chào nữa hay chăm cho sao thay mày bộ phổ hết anh nói về riêng nhẹ nhàng thích đọc về trên bài mình thấy dương uh, châu các bạn các bạn mình được máu nằm bài á mà tiết lại này. បើវាចេញចឹងមកវាចេញឡាវរហូតមកចេញទៀតមកឥឡូវវាស៊ើយដល់ហើយចំពោះនាឡិកានេះផងដែរມັນបាច់បើក Bluetooth ទេនេះឥឡូវវាចេញមកចាំតិចឲ្យវាឡូតបែបនេះមកហើយបើសិនមកយើងមាននាឡិកាតែមួយវាចេញមកតែមួយទេបើយើងមាននាឡិកាច្រើនវាចេញមកច្រើនណា ចឹងខ្ញុំប្រាប់កន្លែងមើលលេខ code វាឈប់រំសិននេះកន្លែងសញ្ញាអ៊ូទាននេះកបែកកៅនេះលេខ code វានេះលេខ0ហើយអក្សរ C នេះកន្លែងនេះមチュនេះអញ្ចឹងខ្ញុំមើលទៅមានតែ1អាហ្នឹងបើយើងមានរកាច្រើនយើងចាំចូលមើល lain ហ្នឹងតែបើយើងមានរកាតែ1វាលូតមកតែ1ទេចាំតិចវាឲ្យ click ចុច OK ទៅ គណិតការស្រាច់វាចុចបែបនេះយើងចុច console ក៏បានដែរឥឡូវវា load មានថ្មឲ្យមើលហើយនៃមកដល់កន្លែងនេះដើម្បីភ្ជាប់តាំងរូបភាពយើងចុចកន្លែងនេះ deal management ចុចលេខនេះមកលេខតាំងរូបនេះយើងចុចលេខនេះក៏បានវា download style download នីលកាយើងហើយដៅតៃមមកយើងឲ្យលើគេមកនេះឃើញពី ID ទេ ចុចលេងនឹងមកហើយចុចពាក្យ select ចុច select photo យករូបមួយណាក៏បានដែរចឹងខ្ញុំសាករូបនេះមួយរូបកាស Bluetooth ចុចទៀតមកកន្លែងនេះយើងឲ្យ select តាមរូបភាពដែលយើងចង់បានហើយចុចព្រៃមកកន្លែងនេះ style មកយើងចង់ដាក់ lain ណាក៏បានដែរហើយ color last time ông yêu nên là ខ្ញុំដាក់ពណ៌ក្រហមឥឡូវបែបនេះហើយហើយចេញគ្រិសមកហើយចេញអ្វ ਲੇ នេះរងចាំបន្តិចឥឡូវវាពណ៌ដាក់ហើយបសិនបើប្រភេទ iPhone វាចេញលក្ខណៈដូចគ្នាដែរប្រភេទ iPhone ណា ប្រភេទ iPhone នេះចុចកន្លែង deal management ណាកន្លែងរូបនីលកានេះតែនឹងដោយគ្នាទេរបៀបភ្ជាប់ iPhone និងប្រភេទ Android គឺដូចគ្នាទាំងអស់ហើយជាការស្រាចាយតែប៉ុណ្ណឹងដល់ពេលវាលោតពេញយើងចូលក្នុង Bluetooth ទូរស័ព្ទដើម្បីភ្ជាប់ call ចិញ្ចោល ម uh, ើលចាំអឺពេលវាពេញហើយចាំខ្ញុំប្រាប់បន្ថែមឥឡូវបាន57 58%ហើយរងចាំតិចឥឡូវវាជិតពេញលហើយ complett ពេលយើងទៅដបងសាកថ្ម4ម៉ោងទៅ5ម៉ោងសិនបន្ទាប់មកទៀតយើងសាកថ្មតា2ម៉ោងកន្លះឬ3ម៉ោងបានហើយចំពោះការដាក់ខ្សែយើងរុញតិចតិចបានហើយប្រយ័ត្នបាក់ហ្នឹងរុញឲ្យស្កត់ទៅចូលក្នុងឲ្យវាអឹបនៅចូលចន្លោះវាជាងណាតើឡូវចិត្តពេញហើយ96%ហើយ ហើយឥឡូវយើងតាំងរូបបានហើយអញ្ចឹងយើងថយមកវិញចំពោះកម្មកលាញ់ផ្សេងផ្សេងទៀតអឺយើងអាចស្ដារជ្រៀវមើលបានវាអត់មានអីសំខាន់ទេសំខាន់តែការតាំងរូបភាពមួយទៀតទេនេះគំ plex នេះ pixel management ហ្នឹងតាំងរូបភាពហ្នឹងទាំង iOS និង Android តោះឥឡូវយើងចូលភ្ជាប់ call ចਿੰចចូលយើងចូល Bluetooth មកនៅក្នុងទូរស័ព្ទយើងហ៎ នេះប៊លធូ។នេះវាឃើញពាកអាពាកនេះយើងចិច្កណិចទៅដើម្បីតាំងដើម្បីភ្ជាប់ខលចិញ្ចោលអញ្ចឹងឥឡូវយើងសាកខលមើលលើនីលកាតខលបានទេនេះកឡែងលើគេនេះ ចុចទៅតាមលេខទៅខ្ញុំជិតតែចុចសាកឲ្យសាកខលមើលហើយចុចយកអូខេទៅអាចទេចឹងឯងឡាននេះយើងចង់ដាក់ឲ្យលឺលឿននាឡិកាឬអីក៏បានដែរឥឡូវនេះរសាលេខខ្ញុំជិតតែចុចចាដើម្បីបដូរ style តម្រងកម្មវិធីឥឡូវខ្ញុំចូល5នេះឃើញរូបកអាវហ៎ដូរ style ចុចថយវិញ dostyle គ្នានេះដាក់មករោតអីអានេះយើងໂດຍទួសាប់ទេយើងឯស្រើជ្រឿមើបន្ថែមបានហើយជាថតរូបហ្នឹងររូបកៅអៅមិញយ៉ាឥឡូវយើងដូ style នេះ style វាមាន4នេះ style នេះអស់ចេញខាំងមកវាដាក់ smooth លអ នេះហ្គេមលេងនេះលុកលាក់ហ្គេមចំពោះរបៀបជួបមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ subscribe នៅក្នុង YouTube ខ្ញុំម្នាក់មួយផងហើយបើសិនបើយឺតទៅជួបមិនបានអាចថតជាវីដេអូផ្ញើចូលផេកបន្ថែមណាកាលណាណាអត់ចេះយើងអត់យល់អញ្ចឹងយើងអាចថតជាវីដេអូផ្ញើមកហើយឬ screenshot ដើម្បីសួរនាំបន្ថែមในการជួបណា